សួស្តីអ្នកគ្រូជួបខ្ញុំបាទថាជាអ្នកគ្រូបបអឺនេះខ្ញុំមកបាញ់ទីអូខេខាងសាច់សាច់ខ្ញុំសោកបាត់មកវិញនេះសោកសាច់អូនបាទយើងបាញ់លីពណ៌ខ្ញុំបានប្រាប់អ្នកអរញ៉ាអត់ទេអូយើងមកដល់ទីកន្លែងដែលខ្ញុំមនេះគឺរបៀបនៃការឆ្លងពណ៌ហើយយើងឆ្លងវាដល់បន្តិចតោះគឺខ្ញុំក៏បង្ខំប្រសិនយើងបង្ខំវាវានឹងហូរទៅខាងទៅពណ៌វាអាចអាចដល់